đâu thì mà. Anh ngô ạ, em chui lên anh. Ê cho anh nạ kê, anh chui lên nặng. Chôm. Ê chui mày nạ sẽ anh nạ kê. Sẵn xa anh nha. Sẵn xa anh. Ồ, anh sẽ chạy ở mình sẵn xa. Ừ, áp bệnh. Ê, tự cây, anh chơi tự cây. Nhiều miên là rộng thai. ខ្លួនឯងបានផ្លាស់ប្ដូរច្រើនពេលនេះខ្ញុំអត់សូវសប្បាយចិត្តដូចពីមុននេះខ្ញុំក៏មិនសូវញញឹមដូចមុនដែរសំបីតែនិយាយក៏ខ្ញុំមិនសូវនិយាយដូចពីមុនដែរខ្ញុំធុញទ្រាន់នឹងរឿងគ្រប់យ៉ាងខ្ញុំចង់នៅស្ងៀមស្ងាត់តែម្នាក់ឯងខ្ញុំពិតជាហត់នឹងរឿងជីច្រើនដែលចូលមកក្នុងជីវិតរបស់ខ្ញុំខ្ញុំហត់បងអើយបងបើហត់បែរសម្រាប់សិនទៅខ្ញុំក៏ហត់ដែរយកគ្រូមកច្រើនណាស់គ្រូឡើង7 8នាក់ឯងមើលជាទៀតលោកអីតោកតើសូមឲ្យប្តីខ្ញុំឆាប់ជាពីឈួតនឹងផងខ្ញុំលោកតាជួយប្តីខ្ញុំបាត់ឈួតចោះបើប្តីរត់ទៅណាទៀតអីហើយតែមិនស៊ីអាយកោទៀតអីអូនប្រាប់ប្រមាណដងឲ្យថាប៉េតនេកុំឲ្យស៊ីអាយកោមិនមកស៊ីអាយកោចឹងមែនទេលក្រោយបើសិនជាបាញ់ឃ្លៀនណាបាញ់ប្រាប់អូននេះអូនយកនំមកទីឲ្យញ៉ាំហ៎អូនអាញ់និយាយចឹងក៏ឈួតដែរនិយាយអត់ត្រូវអាហ្នឹងគេហៅថានំមូកាទីរសជាតិសូកូឡាអត់ញ៉ាំនំអាចកោញ៉ាំអានេះវិញក៏បានដែរនំមូកាទីរសជាតិសូកូឡាជឿជាក់ថាឆ្ងាញ់បងណាចឹងមកគិតថាប្រហែលជាយើងអង្គុយលេង10នាទីទៀតទៅហើយចាំយើងចេញទៅភ្នំពេញហ្មងអេឈួតមែនទៅមិនតន់ហើយទៅមិនតន់មួយម៉ោងដល់ហើយពីនេះលឿនទៅភ្នំពេញអើយនិយាយថាដូចខ្លួនឯងឆ្លាតចឹងពីអ្នកលឿងទៅម្ពិញឡើង1000គីឡូជាងជីមួយម៉ោងមិនដឹង5 6ម៉ោងចឹងយកនឹងគេងនឹងហីគេងយ៉ាងម៉េចសង្សារគ្នាគេមកឲ្យគេមួយគ្នាទេបងអីមិនបានគេងមួយគ្នាណាគាត់តែគេងចិត្តគ្នាតាគេងចិត្តគ្នាហ្នឹងរបៀបក្រេពីនៅចិត្តគ្នាចឹងមែនហើយអាហ្នឹងលូកដល់អត់អូយអាហ្នឹងពេលបើកភ្លើងប៉ះដល់ទេតែដល់បិទភ្លើងបានប៉ះដល់ហើយបាញ់ឈួតមែនយកក្រេពីអត់ចំណេញទេយកក្រេពី50រៀលយកក្រេមួយតែ30ឯងចំណេញ20រៀលអត់ឆ្លាតសោះអូយអូនអាហ្នឹងវាចំណេញចំណេញទេប៉ុន្តែបងមានអារម្មណ៍ថាវាចូលទម្រង់ប្រុសខូចយកតែម្ដងព្រោះប្រុសខូចពេលវានាំសងសាវាទៅដល់លេងបងមានអារម្មណ៍ថាអាហ្នឹងខូចយកហ្មងគេក្រេពីវាទាសងសាវាគេក្រេមួយមិនដឹងថាវាទៅប៉ះពាល់គេអ្ហ្មេចទេអញ្ចឹងមិនបងថាបងមិនចង់ធ្វើទម្រង់បោះអាប្រុសខូចចឹងទេបងចង់ធ្វើរបៀបថាប្រុសដែលផ្ដោតតម្លៃមនុស្សស្រីគេក្រេពីផ្សេងគ្នាខ្ញុំថាស្មៃប្រុសគ្រប់ដប់ចឹងសោះស្មោះស្មោះពីចាបងពួកអាសាវាវិញមិនបាច់អស់វាអស់ឯងវិញណានេះវិញតឹងចឹងក៏ស៊ូទៀតអូបងអញ្ចឹងយើងទៅម្ពិញវិញហ្មងជិះទៅមួយម៉ោងឯងបងអឺបងអត់ទៅទេចង់គេងវិញដូចអារម្មណ៍បាត់ហើយហើយណាមួយណៃថាពីអ្នកលឿងទៅម្ពិញចិត្ត1000គីឡូជាងនោះអញ្ចឹងមិនបាច់ទេសម្រាប់ថាមិនបាច់ទៅទេនេះហើយងឹងក៏សម្រាប់ថាមិនបាច់ញ៉ាំបាយទេញ៉ាំមូកាទីហ្មងរសជាតិសូកូឡានេះនំមូកាទីរសជាតិសូកូឡានេះគឺថាឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ហ៎តែបើចាក់មួយទៀតខែមួយខែពីរអឺបងគិតថាយើងគួរយកក្រេមួយដើម្បីរៀនតាមអាប្រុសសាវ៉ានោះចូលចូលចូលតម្រង់វាតែម្ដងទៅមកកាទីនេះអញដឹងមិនហ៎សំឡាងពីម្សៅស្រូវសាលីដែលមានរសជាតិសូកូឡាជាង 80% អញ្ចឹងយើងញ៉ាំវាស្មើនឹងយើងញ៉ាំបាយយល់ទេហើយញ៉ាំបានប៉ះអង្ករល្អទៀតអឺស្អាតស្រូវសាលីហ៎សួរមួយមើលអានឹងអែមដូចមាត់បងហ៎អូអែមខ្ញុំតោះនឹងជ្រូកមកក្បាលញ៉ាំមកជ្រូកអាហ្នឹងចាំយកចាំញ៉ាំ Let's go អូខេបងប្អូនអរគ្នាថ្ងៃនេះខ្ញុំចង់ណែនាំបងប្អូនអរគ្នាឲ្យស្គាល់ជាមួយនឹងនំមូកាទីរសជាតិសូកូឡានិយាយទៅរសជាតិវាដូចផ្ពាល់អូនទាំងពីរអញ្ចឹងពេលដែលយើងឆាប់អូនទាំងពីរគឺនឹកឃើញដល់នំមូកាទីរសជាតិសូកូឡាតែម្ដងពេលដែលខ្ញុំញ៉ាំចូលមាត់គឺថាអូយសូកូឡាពេញមាត់តែម្ដងខ្ញុំចូលចិត្តណាស់បងប្អូនអើយហើយមិនតែប៉ុណ្ណោះហើយខ្ញុំចង់ប្រាប់បងប្អូនថានំមូកាទីរសជាតិសូកូឡានេះគឺផលិតនៅកម្ពុជាដែលមានក្រុមហ៊ុនដាំនៅសហរដ្ឋអាមេរិកហើយមានឈ្មោះបោះសម្លេងជាង100ឆ្នាំហើយបងប្អូនហើយមិនតែប៉ុណ្ណោះក៏ជាក្រុមហ៊ុនតែមួយគត់នៅកម្ពុជាដែលទទួលបានវិញ្ញាបនបត្រស្តង់ដារសុវត្ថិភាពនិងគុណភាពម្ហូបអាហារពិភពលោក BRCGS កម្រិតល្អបំផុត3ឆ្នាំជាប់ៗគ្នាហើយផលិតផលមូកាទីដែលលក់នៅកម្ពុជានិងនាំចេញទៅសហរដ្ឋអាមេរិកសុទ្ធតែមានគុណភាពនិងសុវត្ថិភាពដូចគ្នានំមូកាទីរសជាតិសូកូឡាជឿជាក់ថាឆ្ងាញ់
จังสำหรับบองโปนในจังแต่เนตโนงติงดมหนังรีบองโปนไอเตะโตมันตามเลยตู่ซับน้ำหางครามนมโมกาตีรูจิตโซโกลาจืดเจ้าถัดงั้น